មាជិកភាពការប្រកួតគូវិលជុំសន្សំពិន្ទុដូចតទៅបង្គុលក្រហមស្រៀកខោពណ៌ក្រហមឆ្នោតសទម្ងន់63គីឡូក្រាមកន្លះធ្លាប់ប្រកួតចំនួន67ដងឈ្នះ53ដងចាញ់13ដងស្មើ4និងធ្លាប់ផ្ដួលគូប្រកួតឲ្យសន្លប់ចំនួន14ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់មហិទ្ធិឫទ្ធតាដំបងដែកគ្រូបង្ហាត់គឺលោកប៊ីសុភីលោកស្រីនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់កម្ពុជាអ្នកប្រដាល់គុណខ្មែរមកពីខេត្តកំពង់ចាមសេងស្រឿនចំណែកឯដៃគូប្រកួតរបស់គេមង្គលខៀវស្លៀកខោពណ៌ខៀវឈ្នោះសទម្ងន់63គីឡូក្រាមកន្លះដូចគ្នាធ្លាប់ប្រកួតចំនួន98ដងឈ្នះ68ដងចាញ់25ដងនិងស្មើ5ដងក៏ធ្លាប់ផ្ដួលដៃគូប្រកួតរបស់ខ្លួនឲ្យសន្លប់ចំនួន11ដងគឺជាកីឡាករនៅក្នុងក្លឹបប្រដាល់ម៉ូរតជភូម៉ូចំបឹងគ្រូបង្ហើបគឺលោកសំរានដេតម៉ូរតជភូម៉ូចំបឹងលោកស្រីនេះកញ្ញាក៏សូមណែនាំឲ្យស្គាល់កម្ពុជាអ្នកប្រដាល់ខេត្តសុរិនទ្រប្រទេសថៃខ្វឹងងិនម៉ូរតជភូម៉ូចំបឹងសូមអរគុណដល់លោកវណ្ណរតនមនោរមបានបញ្ជាក់ជីវប្រវត្តិនៅលើសង្វៀនបាទសម្រាប់បេក្ខភាពដណ្ដើមបាទខ្សែក្បាត់រាជការទី9បាទសំសំបន្ទុកបាទជុំទី1នេះបាទរវាងគុណខ្មែរនិងគុណថៃគុណខ្មែរយើងគឺស្រេងស្រឿនហើយគុណថៃបាទវងិនហើយឃើញថាគូដណ្ដើមបាទសំសំបន្ទុកខ្សែក្បាត់ជុំទី1អំបីមិញនោះគឺគុណខ្មែររបស់យើងបាន3បន្ទុកហើយបាទ3បន្ទុកអាចថា3បូកថាបានដែរព្រោះថាគាត់ផ្ទួគូប្រកួតគាត់ឲ្យសន្លប់នៅទឹកទី1តែម្ដងបាទសម្រាប់កីឡាករគុណខ្មែរយើងគឺពុយវណ្ណៈតែពេលនេះចាំមើលស្រេងស្រឿនអាចបានដណ្ដើមបាន3បន្ទុកបែបណាឬមួយក៏យ៉ាងណានោះបាទចាំមើលការប្រកួតរបស់គាត់នៅពេលបន្តទៀតដល់ពេលនេះកំពុងតែបង្ហាញក្បាច់ខ្វាយមកគុំគ្រូបាទខ្វាងិនក៏ជាធ្លាប់ជើងឯកបាទនៅសង្វៀន CR របស់យើងនេះម្ដងដែរបាទជើងឯកមិនមែនជើងឯកខ្សែក្បាត់ទេជើងឯកធម្មធម្មតាដែរគឺជាជើងខ្លាំងក្នុងចំណោមកីឡាករបាទប្រភេទមុន63គីឡូក្រាមអលាស់ក្នុងចំណោមកីឡាករជួរមុខបាទជាច្រើនរូបបាទក្នុងនោះក៏មានស្រីស្រីមួយរូបដែរហើយកម្មវិធីរបស់យើងនេះក៏សូមអរគុណបំផុតបាទគឺម្ចាស់ឧបត្ថម្ភធំបាទរបស់យើងគឺគោជុលបាទជាភារកិច្ចបង្កើនធម៌ពលលក់ដាច់ជាងគេលេខ1នៅលើពិភពលោកបាទញ៉ាំគោជុលជួយឲ្យមានស្មារតីល្អបើកម្លាំងជាពិសេសបាទពេលធ្វើការនឿយហត់គោជុលបង្កើនធម៌ពលនិងធៀបឆ្លាតវៃជាមួយវីតាមីន B6 B12 និងតូរីនគោជុលបាទធ្វើឲ្យលោកអ្នកខ្លាចជាអ្នកមានដោយមិនដឹងខ្លួនបាទភាសាគោជុលរៀងរាល់ថ្ងៃមានការឱកាសបាទឈ្នះរង្វាន់រៀងរាល់ថ្ងៃដូចគ្នាផងដែរបាទឈ្នះរង្វាន់រថយន្ត Mazda Eclipse ឈ្នះ Motor Honda Dream ឈ្នះលុយសុទ្ធនិងឈ្នះបាទគោជុលរាប់លានកំប៉ុងបាទសម្រាប់បងប្អូនអ្នកលក់បាទគោជុលទាំងអស់បាទនឹងទទួលបានប្រាក់រង្វាន់10លានរៀលប្រសិនបើបានលក់គោជុលតែមានរង្វាន់រថយន្តដល់អតិថិជនរបស់ខ្លួនបាទពិសាកាន់តែច្រើនឈ្នះកាន់តែច្រើនគោជុលចែករង្វាន់ពិតៗបាទនឹងកាន់តែច្រើនហើយក៏សូមអរគុណដល់ផលិតជា sponsor ដល់ពេលលោកអ្នកបាយញើសូមញ៉ាំ sponsor បាទបាយញើធ្វើឲ្យលោកអ្នកស្រីទឹកដោយសាររាងកាយមិនត្រឹមតែបាត់បង់ជាតិទឹកប៉ុណ្ណោះទេតែបាត់បង់ជាតិរ៉ែផងដែរញ៉ាំ sponsor កាត់បន្ថយការស្រេកទឹកនិងបំពេញជាតិរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័ស
េលនេះស្រេងស្រឿនបានបង្ហាញបាច់ថ្វាយបង្គំគ្រូចប់រួចរាល់នៅសល់កីឡាករហួងិនកីឡាករថៃមិនទាន់បានបញ្ចប់ទេបាទខ្វាងិននេះក៏ធ្លាប់មកប្រកួតសង្វៀនបាទសង្វៀនអេសរបស់យើងនេះច្រើនហើយលើកនេះជាលើកទី5របស់គាត់ហើយលើកទី1ជាមួយកីឡាករគឺលោកកញ្ញាកដាលអិនខេមរិនបង្ហាញដល់គណៈកម្មការទាំង5រូបត្រៀមដាក់បន្ទុកហើយកញ្ញារស់ស្អាតក៏បានបង្ហាញបាទឆ្លាតទឹកទី1បាទទស្សនៈការប្រកួតបាទបេក្ខភាពដណ្ដើមខ្សែក្រវ៉ាត់សមបន្ទុកគុណខ្មែរនិងគុណថៃគុណកម្មាអេសរ៉េងស្រឿនគុណថៃខ្វាងិនអេសរ៉េងស្រឿនកំពុងទៅមុខធាក់ជើងក្រោមបាទកាយសម្បទារបស់គាត់រៀងរើរបស់គាត់គឺហៅថាអំណោយផលជើងខ្វាងិនតែណាខ្វាងិនក៏មិនធម្មតាដែរជើងក្រោមដែរប្រើបច្ចេកទេសបាទផ្ដាច់ចូលក្រោមហើយស្ទើរជើងក្រោមបន្តិចបាទស្ទើរអីស្អីបោលលៀនបន្តិចតែយ៉ាងណាក៏បានធ្វើឲ្យអារ៉ាប់អង្គាត់ស្មារតីឲ្យខ្វាងិនបាទឌូលក្រាំងតែម្ដងបាទនេះឃើញថាខ្វាងអឺណែសៃសុតទុតកាប់ចានបានមួយទុតលោតចូលប្រាជ្ញាចូលមកវិញរបស់ខ្វាងិនស្រីស្រីអត់ឌូលទេដើរចូលវាយដៃដើរត្រង់ត្រង់ធូនធូនមិនបាទបើចាប់គោដៅគឺអាចគ្រោះថ្នាក់ខ្វាងិនក៏មិនតាន់មានអ្វីបាទរហ័នហួនអីដែរកំពុងតែការពារមួយមួយហើយស្រីស្រឿនគាត់កំពុងតែរកចន្លោះប្រហោងដើម្បីវាយចេញឲ្យបានត្រូវហើយបាក់ហើយទៅងុនគ្រូមហាត់របស់គាត់គ្រូប៊ីសៀបបាទថតវិញបងស្រីស្រឿនបាទប៊ីសៀបរកគាត់គាត់នៅវាយក៏ល្បីក្នុងអាកីឡាករជួនខ្លាំងក្នុងចំណោមកីឡាករខ្លាំងខ្លាំងច្រើនរូបមកដែរពេលនេះគាត់ជាគ្រូមហាត់បាទនៅក្នុងក្លឹបបាទរត់តាមមកដៃខកឆ្វេងបងស្រីស្រឿនសម្លឹងទៅមុខជើងក្រោមរបស់ស្រីស្រឿនជើងក្រោមរបស់ស្រីស្រឿនតែមិនទាន់ជាធ្ងន់ទេលក្ខណៈបញ្ឆោតតែតែសិនតែប្រសិនជាបញ្ឆោតទៅអត់ដកអាចចេញអាវុធមកធ្ងន់តែម្ដងអ្នកជើងក្រោមដើម្បីគោក្រោមដើរស្ដាប់ថែមួយទៀតរបស់ស្រីស្រឿនបាទឃើញណាស់ជុំទី1នេះគុណខ្មែររបស់យើងមកអាមុខមួយហើយសំអាតបគូកំពុងតែប្រកួតនេះដាក់ឆ្វេងថែមស្ដាប់ឆ្វេងស្ដាប់របស់ស្រីស្រឿនបាទបាំងទុកមិនខ្វល់ការវាយរបស់ស្រីស្រឿនដាក់ឆ្វេងថែមស្ដាប់របស់ស្រីស្រឿនដាក់ចូលតែតិចដាក់ចូលតែតិចបំលាស់ទីមកមួយមួយជើងក្រោមរបស់ស្រីស្រឿនដាក់ស្ដាប់ស្រីស្រឿនអាវុធចេញច្បាស់ច្បាស់ធ្ងន់ធ្ងន់ណាស់បាទធ្ងន់ធ្ងន់ណាស់បាទនឹកឃើញថាតាគ្រូរបស់គាត់ប្រកួតខ្ញុំធ្លាប់មើលបាទតាតាមខ្ញុំតាមដានរបស់គ្រូគាត់ពីវាយគឺច្បាស់ធ្ងន់ធ្ងន់យ៉ាងហើយដៅចូលទាត់ក្រោមអីបងស្រីស្រឿនញ៉ាក់ជួយថែមស្ដាប់ទាត់ស្ដាប់ទៅមួយទៀតស្របនឹងសំលេងអគុណដល់ sponsor បាទកាត់បន្ថយការស្រេកទឹកនិងបំពេញសារធាតុរ៉ែដែលបាត់បង់យ៉ាងឆាប់រហ័សទស្សនកិច្ចប្រកួតជាបន្តទឹកទី2បាទសម្រាប់គូបាទសន្សំបន្ទុកបាទខ្សែក្បាត់គួជលរជ្ជកាលទី9គុណខ្មែរស្រេងស្រឿនគុណថៃខ្វាងិនជើងក្រោមស្រេងស្រឿនទាត់ជួយដាក់ជួយស្ដាំរបស់
ខ្វាក់ងឿនសងមកវិញតែស្រីស្រឿននៅតែដាវចូលកាក់ជើងក្រោមឆក់ឆ្វេងជើងក្រោមរបស់ស្រីស្រឿនឆក់ឆ្វេងតាមតិចតិចតាមដាល់ស្ដាំពីក្រោមឡើងលើបាទព្រះរាមថ្វាយផ្កាសេតាបោះឆ្វេងរបស់ស្រីស្រឿនខ្វាក់ងឿនអត់ទាន់ចេញអាវុធដើម្បីការពារឲ្យស្រីស្រឿនចេញមើលសិនធាក់កាត់របស់ស្រីស្រឿនតាត់របស់ស្រីស្រឿនដែលធាក់កាត់របស់ខ្វាក់ងឿនកលចោមួយមួយឆក់ឆ្វេងឆក់ឆ្វេងតាត់ក្រោមរបស់ដាក់សាំរៀងខ្លួនកណ្ដាប់ដៃដាក់ដងខ្លួនរបស់ស្រីស្រឿនឆ្វេងតាត់ស្ដាំរបស់ស្រីស្រឿនបោះឆ្វេងស្រីស្រឿនឆ្វេងស្ដាំរបស់ស្រីស្រឿនដាក់ស្ដាំថែមមួយទៀតតាត់ស្ដាំថែមទៀតរបស់ស្រីស្រឿនបាំងិនថយទៅតិចស្រីស្រឿនក៏ចង់បាន3ពិន្ទុបាទបាទគាត់ផ្ដួលសម្រាប់ទឹកទី2នេះក៏អត់អាចបាន3ពិន្ទុពងបាទពងខ្ពស់ដែរឆ្វេងថែមស្ដាំឆ្វេងស្ដាំលើក្រោមថែមស្ដាំទៅមួយទៀតរបស់ស្រីស្រឿនឆ្វេងរបស់ស្រីស្រឿនធាក់ស្រីស្រឿនសម្ដៅផ្ទៃមុខចាក់ជើងរុញចេញតែអត់សភាពស្រីស្រឿនដល់ចូលដល់ស្ដាំគាត់ឆ្វេងដល់ស្ដាំរបស់ស្រីស្រឿនជង្គង់របស់ស្រីស្រឿនជង្គង់ស្រីស្រឿនល្អណាស់ជង្គង់បាំងបាំងរបស់ខ្វាក់ងឿនធ្វើអីឲ្យកើតជង្គង់របស់ស្រីស្រឿនបោតចាក់ជង្គង់ស្រីស្រឿនជង្គង់របស់ស្រីស្រឿនបាទមានទាំងជង្គង់មានទាំងគាត់មានទាំងដើមមានអាវុធមួយឈុតរបស់គាត់តែម្ដងសម្រាប់កីឡាករគុណខ្មែរស្រីស្រឿនអូនសាររបស់គ្រូពីស្ភាពវេយរបស់បាទយ៉ារបស់ខ្វាក់ងឿនលោតចូលគាត់ក្រោមរបស់ខ្វាក់ងឿនដាវចូលគាត់ក្រោមរបស់ស្រីស្រឿនជាមួយកណ្ដាប់ដៃជាមួយនឹងកែងរបស់ខ្វាក់ខ្វាក់ងឿន2 3 4 5 6 7 8អត់អីទេងើបរួច9 10បាត់ទៅហើយបាទចុងទឹកទី2ទៅហើយបាទសូមចូលរួមសោកស្ដាយសម្រាប់ស្រីស្រឿនទៅរមៃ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 ពុកទៅមកតែខ្វាក់ងឿនដល់មុនស្រីស្រឿនបាទគូសនាភិយយឺតជើងក្រោមជើងក្រោមរបស់ស្រីស្រឿនលោតចូលឯនេះដាក់អត់ត្រូវរុញចេញដាក់ស្ដាំស្រីស្រឿនដល់ហើយនេះធាក់សម្ដៅផ្ទៃមុខរបស់ស្រីស្រឿនអត់តាន់អត់តាន់អីទេចាំមើលសិននេះដល់ស្ដាំតែមួយដូកែងបោកគ្នាតែកែងដល់មុនកណ្ដាប់ដៃធ្វើឲ្យស្រីស្រឿនបាទអោសមកបាត់ឱកាស3ពិន្ទុទៅហើយបាទចូលរួមសោកស្ដាយសម្រាប់កណ្ដាប់កោស្រីស្រឿនបងតាមរយៈការផ្ដួលគូប្រកួតរបស់ខ្លួនឲ្យសន្លប់នៅក្នុងទឹកទី2ជ័យជំនះបានទៅលើកីឡាករថៃខ្វាំងងឿន